មិនថាជីវិតហឹមគ្មាន100ទេបឿនអើយជីវិតពេលនេះដូចអាចសណ្ដែកទឹកអញ្ចឹងអញឆ្ងល់ណាស់ជីវិតអញពីមុនលំបាកដល់តែឥឡូវក៏នៅតែវេទនាតែជីវិតកូនមិនក៏បាញ់អីអញ្ចឹងណាអញឃើញជីវិតគេហឺហាមានលុយចាយវល់លៀនមានឡានទំនើបជិះអើយមិនសង្ឃឹមថាគេមានលុយចាយច្រើនមានក្តីសុខដូចយើងទេអើយតែមានលុយអាចធ្វើអ្វីអ្វីបានគ្រប់យ៉ាងហើយបើមានលុយទៀតអាចជួលខ្មោចកិនតើយើងបានណាអើយតែមនុស្សវាមិនដូចគ្នាទាំងអស់ទេអាពេលខ្លះមានលុយមិនប្រកាសតែមានក្តីសុខឡើយ នេះឪប្រាប់ណាកូនបើអាបឿនវាបញ្ញាតិចស្រឡាញ់វាជាប់បដ ாய் ចាស់ឪកូនដឹងហើយកូនមិនស្រឡាញ់ទេ ជួយទំនិយាយដើរវាឥឡូវវាមកដល់បាត់ អឺខ្ញុំសូមលើកហត្ថប្រណម្យនឹកគុណទៅដល់ព្រះឥន្ទព្រះព្រហ្មនិងលោកតាមនាយសីសូមជម្រាបសួរពូ អឺហើយមិនចាំបាច់រីបព្រឹករីបពៀពេកទេអញច្រិញណាស់ធ្វើធម្មតាធ្វើធម្មតាទៅបានហើយអញគ្រាន់តែឃើញមុខឯងស៊ីបាយលេងចង់នឹងឆ្ងាញ់ទៅហើយណាហើយឯងតាណាដែរ នេះខ្ញុំថាមកក៏ទិញអីតិចតួចហ្នឹងណាហើយពូសុខសប្បាយទេពូ អឺសុខសប្បាយតាហើយនេះស៊ូអញរាល់តែថ្ងៃហ្មងអាខ្ជិលនឹងឆ្លើយជាមួយឯងហ្មង ណែអូនណាដាក់កាហ្វេឲ្យបងមួយកែវមកណាយកអាផ្អែមដល់ស្លាមណាកូនហឹមចេះថាហ្មងពូមានកាហ្វេណាផ្អែមឡើងហ្នឹង ពូអាពូឯងរកកូនភាសាឃើញនៅ នៅតែបើស្រីដូចអាបឿនឯងនេះអញមិនយកទេ យីអឺមកពូធ្វើអីយាយហើយខ្ញុំមិនល្អត្រង់ណាពូបើនិយាយពីកំឡោះភូមិនេះអស់អាក្រក់ត្រឹមខ្ញុំហ្នឹងហើយពូ ពូនិយាយតាមត្រង់ហ្មងបើអាបឿនឯងពូមិនលើកកូនឲ្យហ្មង ហើយមកចឹងពូ និយាយទៅមនុស្សដូចអាកូនឯងវាល្អពេករកលុយដាក់គ្មានហ្មង មកពូធ្វើអីយាយខ្ញុំរាល់ថ្ងៃនេះមិនហ៊ាននឹងធ្វើការផងខ្លាចមុខអាក្រក់ពួកឯងមិនឲ្យកូនហ្នឹងណា អើព្រោះតែមិនធ្វើការអីហ្នឹងបានគ្មានអាណាគេឲ្យកូនមិនត្រឹមតែមិនធ្វើការទេនៅលួចមន់លោកទៀតអញ្ចឹងបានគេមកឲ្យកូនហ្នឹងណា បានកូនភាសាធ្វើចោលហើយមកលើកូនឲ្យទៀតពូ